ចូលនៅនាងជាទីមិត្តរីប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រោមបានជួបជាមួយនឹងមន្ត្រីក្រសួងការបរទេសអាមេរិកនិងគណៈកម្មការអន្តរជាតិទទួលបន្ទុកអន្តរសាសនារបស់អាមេរិកកាលពីថ្ងៃទី16ខែមករាម្សិលមិញដើម្បីជជែកពីបញ្ហាប្រឈមមួយចំនួនរបស់ខ្មែរកម្ពុជាក្រោមនៅពេលបច្ចុប្បន្ននេះសាជាបន្តទៅទៀតនេះខ្ញុំនឹងមានសម្ភារផ្ទាល់មួយជាមួយប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមគឺលោកប្រាក់ស្រីវុឌ្ឍដើម្បីឲ្យលោកជម្រាបជូនផលិតផលនៃជំនួបទាំងពីរនេះចាជម្រាបសួរលោកប្រាក់ស្រីវុឌ្ឍបាទជម្រាបសួរបាទចាដោយដែលនេះខ្ញុំបានជម្រាបចឹងថាលោកបានទៅជួបមន្ត្រីការមន្ត្រីនៃសហរដ្ឋអាមេរិកនឹងចតាលទ្ធផលនោះយ៉ាងម៉េចទៅហើយចាបាទយើងណាត់ជួបពីទី1ជួបគណៈកម្មការនៃសហរដ្ឋអាមេរិកទទួលបន្ទុកខាងផ្នែកសាសនាអន្តរជាតិហើយទី2គឺជួបមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកនៅទីក្រុង Washington DC ទាំងពីរចាបានលទ្ធផលយ៉ាងម៉េចដែរខ្លះចាបាទលទ្ធផលល្អគួរសមដែរទី1ខាងក្រសួងអន្តរសាសនាសហរដ្ឋអាមេរិកនឹងយើងបានជម្រាបព័ត៌មានគេអំពីបញ្ហាដែលទី1គឺច្បាប់ដែលគេកំណែនទៅហាននៅប្រទេសវៀតណាមច្បាប់គេនឹងរដ្ឋសភាគេបានបោះឆ្នោតឲ្យចត់នៅក្នុងឆ្នាំ2015ហើយបន្ទាប់មកគេបានចាប់អនុម័តក្នុងការអនុវត្តច្បាប់នឹងច្បាប់នឹងគឺថារដ្ឋាភិបាលមានសិទ្ធិនឹងកំណែនអ្នកស្រុកណាដែលគ្រប់អាយុ18ឆ្នាំឲ្យចូលធ្វើទាហានមិនគិតថាកាន់សាសនាអីឬពូជសាសន៍អីឬមួយក៏សញ្ជាតិដើមអីគឺអត់ទេតោះយើងទៅបញ្ហាយើងគឺថាមានបញ្ហាប្រសងដែលគ្នាបុកក្នុងវត្តហ្នឹងដល់អាយុ18ហ្នឹងចុងកាលគេអាចចាប់ទៅធ្វើទាហានហើយរឿងករណីមួយដែលទៅកើតឡើងថ្មីថ្មីហ្នឹងគឺការស្លាប់ដោយអាចកំបាំងរបស់យុវជនម្នាក់ឈ្មោះវិញជុងជាកូនចៅខ្មែរក្រោមយើងនឹងត្រូវបានជាប់កំណែនទាហានយកទៅធ្វើកងទ័ពវៀតណាមហើយកាលពីចិត្តពេលបុណ្យគ្រីស្មាស់នេះស្រាប់តែស្លាប់នៅក្នុងបន្ទាយទាហាននឹងហើយមេបញ្ជាការគេបានរាយការណ៍មកក្រុមគ្រូសាថាវិញជុងនឹងឈឺស្លាប់ដោយកើតជំងឺដូចថាកាំងបេះដូងហើយស្ត្រូកប៉ុន្តែអ្នកទាំងអស់នឹងគេធ្លាប់ស្គាល់វិញជុងហ្នឹងសុខភាពគ្នាល្អមាំទាំអត់មានបញ្ហាសោះហើយដល់សពគេបញ្ជូនយកមកហ្នឹងក្នុងខ្លួនហ្នឹងមើលទៅជួមពេញខ្លួនទាំងអស់គឺស្នាមវាយដំច្រំធាក់ហើយមានស្នាមវះកាត់អីពេញខ្លួនហើយវាអត់សមតលសោះអញ្ចឹងហើយសហព័ន្ធខ្មែរកម្មជាក្រោមរបស់យើងខ្ញុំហ្នឹងបានផ្ញើលិខិតមួយទៅលោកប្រធានសម្ដីវៀងវុត្រុងនៃប្រទេសវៀតណាមហ្នឹងតាមរយៈអាយកក្រទទួលប្រទេសវៀតណាមប្រចាំទីក្រុង Washington DC សហរដ្ឋអាមេរិកសូមឲ្យប្រទេសវៀតណាមនឹងធ្វើការស៊ើបអង្កេតពីរឿងមរណភាពរបស់កូនចៅខ្មែរក្រោមសហព័ន្ធយើងមានការជឿចាប់ណាកាលណាមានជនជាតិយើងនៅកម្ពុជាក្រោមទទួលរងគ្រោះដោយអយុត្តិធម៌ប៉ុន្តែមកដល់ពេលនេះយើងអត់ឃើញមានការឆ្លើយតបពីប្រទេសដីវិញពុត្រុងតបមកសហព័ន្ធយើងវិញទេមកនឹងទី1ហើយយើងបានយកឯកសារសម្បត្តិស្នាមទាំងអស់ទាំងលិខិតដែលយើងផ្ញើទៅប្រធានដីវិញពុត្រុងនឹងប្រគល់ជូនទៅខាងក្រសួងគណៈកម្មការអន្តរសាសនាសហរដ្ឋអាមេរិកទាំងក្រសួងការបរទេសសហរដ្ឋអាមេរិកឲ្យគេដឹងដើម្បីឲ្យគេសើរឿងហ្នឹងដឹងហើយប្រសិនបើមានការចរចាគ្នារួមជាមួយរដ្ឋាភិបាលវៀតណាមដែលគេហៅថា United States Vietnam Human Rights Dialogue តែនឹងកើតឡើងនៅខែឧសភាក្នុងឆ្នាំ2020នេះស្ដីពីជំនួយសេដ្ឋកិច្ចសហរដ្ឋអាមេរិកទៅប្រទេសវៀតណាមនឹងសូមឲ្យដាក់រឿងនឹងមួយនេះចូលក្នុងការកម្មវិធីរិះរិះក្នុងការសួរទៅវៀតណាមហេតុម៉េចក៏មានការគៀបសង្កត់ទៅលើបំពេញផ្នែកក្រមហើយស្លាប់ដោយអាចកំបាំងហ្នឹង
នឹងជារឿងទី1ហើយរឿងទី2គឺរឿងបញ្ហាច្បាប់គេហៅថាជាភាសាអង់គ្លេសថា cyber security ចាក់នៅប្រទេសទាំងអស់មួយចំនួនក៏គេមានច្បាប់ហ្នឹងដែរវៀតណាមគេធ្វើច្បាប់ហ្នឹងដោយសហរដ្ឋអាមេរិកដែរគឺច្បាប់ក្នុងការតាមដានអ្នកដែលប្រើអ៊ីនធឺណិតឬ Facebook អីប៉ុន្តែសហរដ្ឋអាមេរិកនេះជាប្រទេសមានលក្ខណៈប្រជាធិបតេយ្យគេមិនទៅតាមដានដល់ថ្នាក់អញ្ចឹងពេកទេបាទគេតាមដានតែនរណាដែលគេសង្ស័យថាជាភេរវជនប៉ុន្តែនៅប្រទេសវៀតណាមច្បាប់ហ្នឹងគឺថាបើកដៃឲ្យរដ្ឋាភិបាលវៀតណាមធ្វើការគៀបសង្កត់តាមផ្នែកសិទ្ធិក្នុងការមើលព័ត៌មានហ្នឹងដូច្នេះមានបញ្ហាកើតឡើងចំពោះខ្មែរក្រោមយ៉ាងហ្នឹងទី1ច្បាប់ហ្នឹងគេអនុញ្ញាតឲ្យក្រសួងសម្ងាត់ចារកិច្ចរបស់វៀតណាមតាមដានតែអញ្ចឹងមានប៉ះពាល់ទៅលើបងប្អូនខ្មែរក្រោម2នាក់ទី1ឈ្មោះលោកយឿងខៃនៅខេត្តឃ្លាំងដែរនៅចិត្តស្រុកព្រៃជាប់ទី2គឺយុវនារីខ្មែរម្នាក់ឈ្មោះត្រាន់ធីសុភាបាទនៅខាងស្រុកព្រៃជាប់ខេត្តឃ្លាំងដែរយួនហៅថាស្រុកត្រាំងគេថាគ្នាបើកមើលទូរស័ព្ទដៃយើងហើយ smartphone ហ្នឹងមើល Facebook ហ្នឹងមើលទៅចារកិច្ចសង្កាត់យួនមកចាប់បានហើយក្នុងទូរស័ព្ទដៃគ្នាកំពុងមើល Facebook ហ្នឹងតាក់ទងនឹងរឿងសហព័ន្ធខ្មែរកម្មជាក្រមកម្មវិធីផ្សាយសម្លេងកម្ពុជាក្រមហ្នឹងហើយក្នុងកម្មវិធីហ្នឹងអត់មានបញ្ហាទេតាក់ទងនឹងរឿងភេរវកម្មឬស្អីទេគឺគ្រាន់តែសបផ្សាយឲ្យដឹងពីច្បាប់ទម្លាប់នៃសិទ្ធិមនុស្សសិទ្ធិសាសនាដែលសហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិនិងសហគមន៍អឺរ៉ុបគេសបផ្សាយឲ្យប្រជាពលរដ្ឋក្នុងពិភពលោកបានដឹងថាអ្នកទាំងអស់នៅក្នុងពិភពលោកមានសិទ្ធិក្នុងការប្រព្រឹត្តពិធីសាសនាមានសិទ្ធិក្នុងការស្ដាប់ព័ត៌មានអីឲ្យតែមិនប៉ះពាល់ដល់សន្តិសុខនៃរដ្ឋាភិបាលខ្លួនហើយគ្នាគាត់នឹងមើលព័ត៌មានដេញសហព័ន្ធខ្មែរកម្មជាក្រុមអំផ្សាយលោកមានទោសត្រូវបានប៉ូលីសគេហៅទៅកន្លែងនគរបាលនឹងសួរចម្លើយដេញដល់ដូចអ្នកទោសអញ្ចឹងហើយបន្ទាប់មកគេប្រឡែងមកវិញដូចហើយគេចាប់បង្ខំឲ្យអ្នកទាំងពីរហ្នឹងប្រចាំក្នុងពេលខុសគ្នាហ្នឹងចុះហត្ថលេខានៅលើឯកសាររបស់នគរបាលវៀតណាមហ្នឹងថាយើងបានខុសសារភាពទទួលស្គាល់កំហុសបានធ្វើសកម្មភាពដូចថាប្រឆាំងឬមិនល្អអានោះរឿងទី1តើនាង Transisipan ថ្ងៃ31ខែមករានេះនឹងត្រូវគេកោះហៅទៅសួរម្ដងទៀតហើយយើងមិនដឹងថាទៅសួរនឹងអាចមានទូចង្កាគេស្គមមនេះនឹងកណាហើយទៅជប់ចង្កាអាចចាប់អញ្ចឹងពីចំណុចនឹងទេដែលខាងសហព័ន្ធខ្មែរក្រោមដាក់ទៅឯកសារជូនទៅមន្ត្រីសាររដ្ឋអាមេរិកឬក៏មានចំណុចផ្សេងទៀតដែរមានរឿងមួយចំនួនទៀតបាទរឿងមួយចំនួនទៀតគឺបញ្ហាការបង្រៀនអក្សរសាស្ត្រខ្មែរនៅតាមវត្តអារាមឥឡូវនេះគឺថាក្នុងការគ្រាន់តែបង្រៀនហ្នឹងក៏ត្រូវតែបង្ហាញនៅកម្មវិធីបង្រៀនអ្វីខ្លះទៅអ្នកទ្រូខុសត្រូវគុំនេះហ្នឹងឲ្យដឹងថានឹងគេហៅអង់គ្លេសថា curriculum ហ្នឹងសម្រាប់បង្រៀនហ្នឹងប្រសងយើងគ្រាន់តែបង្រៀនហ្នឹងអញ្ចឹងឲ្យគេហៅតាមដានសួរថានៅឯបង្រៀនហ្នឹងហើយបើបង្រៀនពីប្រវត្តិសាស្ត្រភូមិសាស្ត្រស្ដីពីកម្ពុជាក្រោមឈ្មោះខេត្តស្រុកភូមិខ្មែរយើងជាភាសាខ្មែរឲ្យដឹងថាភូមិខ្មែរពីដើមឈ្មោះអញ្ចេះព្រះតាពាំងមិនមែនត្រវិនអញ្ចឹងទេគឺថាអត់បានទេបាទច្បាប់គេតឹងតែងអាហ្នឹងរឿងមួយហើយរឿងមួយទៀតគឺសហព័ន្ធខ្មែរកម្ពុជាក្រោមយើងនឹងទៅអង្គការសហជាតិនៅក្នុងថ្ងៃទី22ខែមករានេះដើម្បីទៅជួបអ្នកទទួលខុសត្រូវនឹងស្ដាប់ព័ត៌មានឲ្យគេបញ្យលថែមទៀតតើ
ទៅធ្វើយ៉ាងម៉េចខ្លះដើម្បីឲ្យបានការអនុញ្ញាតចាចូលរួមក្នុងកិច្ចប្រជុំណែងគេនឹងសាកសួរយើងរឿងចូលជាគេហៅថា consultative status សម្រាប់តែយើងអាចមានសិទ្ធិផ្ដល់យោបល់ឲ្យអ្នកណាគណៈកម្មការនៃអង្គការសហជីពស្ដីពីរឿងសុខទុក្ខខ្មែរក្រោមយើងនឹងគឺសកម្មភាពសង្គមយើងបានផ្ដល់ដំណឹងឲ្យក្រសួងការបរទេសសហរដ្ឋអាមេរិកឲ្យគេជួយសម្រួលជាមួយនឹងស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅអង្គការសហជីពនឹងដូចគេបានជួយយើងឆ្នាំទៅអញ្ចឹងបាទនឹងបានរួមប្រមាណយើងនឹងប្រឹងឲ្យធ្វើបាទហើយរឿងមួយទៀតនៅខាងក្រសួងការបរទេសអាមេរិកយើងបានស្នើឲ្យគេថាពេលផ្ដល់ជំនួយឲ្យទៅប្រទេសវៀតណាមនឹងសេដ្ឋកិច្ចនឹងសូមដាក់កំណត់មួយឲ្យជ្រើសរើសនិស្សិតខ្មែរក្រោមដែលគ្នារៀនបូកែធម្មតាសហរដ្ឋអាមេរិកមានឲ្យអាហារូបករណ៍សហគមន៍អរ៉ុបអញ្ចឹងជប៉ុននេះក្នុងការទៅជួយសេដ្ឋកិច្ចវៀតណាមនឹងយកនិស្សិតអ្នកបញ្ញវន្តវៀតណាមណាដែលរៀនបូកែមួយចំនួនយកមករៀននៅសហរដ្ឋអាមេរិកខ្មែរក្រោមយើងមិនដែលបានទទួលអាហារូបករណ៍មករៀនទេហើយខ្មែរក្រោមយើងរៀនបូកែយើងមិនមែនឲ្យគេពុករលួយយកយល់ទៅទៅយកទៅខ្មែរទេប៉ុន្តែបើខ្មែរក្រោមយើងជន់កូនចៅយើងរៀនបូកែដែរត្រូវយកមកឲ្យការជ្រើសរើសសុំកំឲ្យតបចាត់ទៅលើនឹងក្រសួងអប់រំសិក្សាធិការជាតិវៀតណាមឲ្យជ្រើសរើសពួកគេទី1គេប្រកាន់បព្វពុរវាងបងប្អូនខ្មែរយើងនឹងជនជាតិយួនទី2ក្នុងចំណោមជនជាតិយួននេះគេហ្នឹងក៏គេជ្រើសអើងគេថាតើកូនកម្មាភិបាលបព្វពុគេបានគេយកអ្នកកូនជនជាតិយួនបកកែដែររៀនក្រីក្រហ្នឹងក៏មិនបានមកតម្រុំយើងខ្មែរក្រោមវាក្រោមដល់បាត់ដាល់ហ្នឹងដូច្នេះសូមឲ្យទៅជ្រើសរើសផ្ទាល់ដោយរដ្ឋាភិបាលជប៉ុនហ្នឹងទៅជ្រើសផ្ទាល់បានជួបមនុស្សល្អហើយមករៀនបានលទ្ធផលគេសួរថាម៉េចបានយើងចង់បានកូនខ្មែរក្រោមមករៀននៅសហរដ្ឋអាមេរិកខ្ញុំថាខ្មែរក្រោមយើងខ្វះអ្នកចេះដឹងច្រើនណាស់នៅកម្ពុជាក្រោមព្រោះការគៀបសង្កត់នឹងម្ល៉េះក្នុងការទៅព្យាបាលជំងឺត្រូវការរោគមេធាវីជួយដោះស្រាយបញ្ហាផ្សេងៗនេះយើងតែងតែពឹងពាក់ទៅលើជនជាតិយួនបាទហើយទី1ការប្រកាន់ពូជសាសន៍អាចកើតមានឡើងទី2វាមិនស្រួលរវាងខ្មែរនិងយួនការនិយាយភាសាព្រោះខ្មែរក្រោមខ្លះដោយសារស្រឡាញ់សង្គមស្រុកភូមិភាគជួនកាលមិនចេះភាសាយួនផងអ្នកឃើញមានចំនួនក៏ចេះយើងចង់បានឲ្យខ្មែរព្យាបាលគ្នាហើយយើងជាជនជាតិយួនហើយសប្ដាហ៍នៅប្រទេសវៀតណាមហេតុម៉េចក៏ការយកមករៀននេះយកតែជនជាតិយួនរឿងនេះមិនមែនទៅកើតឡើងពីនេះទេខ្ញុំទៅសភាអឺរ៉ុបនៅទីក្រុងប្រ៊ុយសែលប្រទេសបែលហ្សិកហ្នឹងក៏បានលើករឿងទៅជំរាបសភាអឺរ៉ុបដែរទាំងរដ្ឋាភិបាលបារាំងអីថាឲ្យជំនួយទៅយួនក៏ជួយយកនិស្សិតខ្មែរក្រោមមករៀនដែរអាហ្នឹងគឺបញ្ហាមួយយើងលើកយកទៅជំរាបចាជួនលោកមានក្តីសង្ឃឹមថាម៉េចថាតើសំណើសុំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមអាចនឹងត្រូវដោះស្រាយឬក៏មានជាការយកចិត្តទុកដាក់ឬក៏ជួយយ៉ាងម៉េចបានខ្លះចាបាទគេយកចិត្តទុកដាក់ច្រើនបាទមកត្រូវតានគេថាគេនឹងយករឿងនឹងទៅបញ្ចូលក្នុងកិច្ចចរចាជាមួយវៀតណាមក្នុងរឿងសេដ្ឋកិច្ចហ្នឹងហើយរឿងមួយទៀតគឺរឿងបញ្ហាជនភៀសខ្លួនខ្មែរក្រោមនៅកំពង់កកកុញនៅក្រុងបាងកកប្រទេសថៃឡង់ចាបាទយើងចង់ជម្រាបបងប្អូនខ្មែរក្រោមឲ្យដឹងថាបងប្អូនយើងដែលរងគ្រោះវេទនាយើងមិនដែលបានភ្លេចទេទាំងក្រសួងអន្តរសាសនាសហរដ្ឋអាមេរិកក្តីទាំងក្រសួងការបរទេសក្តីជាពិសេសក្រសួងការបរទេសហ្នឹងខ្ញុំជម្រាបថាខ្មែរក្រោមដែលគេរត់ពីខ្លួនពីទឹកដីកម្ពុជាក្រោមប្រទេសយួនហ្នឹងមកដល់ប្រទេសកម្ពុជាហ្នឹងក៏មិនបានទទួលអត្តសញ្ញាណប័ណ្ណឲ្យបានគ្រប់សពតាមរដ្ឋធម្មនុញ្ញបានប្រកាសថាបាននៅស្រុកខ្មែរបាននោះអញ្ចឹងគ្នាពិបាកណាស់ហើយទី2នៅស្រុកខ្មែរហ្នឹងនៅប្រទេសខ្មែរហ្នឹងចារកិច្ចសម្ងាត់គុំពីយួនប្រកបពេញគ្រប់កន្លែងម្ល៉េះណាមានខ្លួនគេតាមចាប់ពីកម្ពុជាក្រៅមកជុំការអត់បានសេចក្តីសុខទេដូច្នេះហើយទី1ទៀតគឺថាអត់មានទីស្នាក់ការអង្គការសហជីវិតទទួលបន្ទុកជនភៀសខ្លួនគេហៅថា
United Nations High Commissioner for Refugee ឬ UNHCR office នៅស្រុកខ្មែរទេអញ្ចឹងឯងគ្នាទៅរត់ទៅប្រទេសថៃទៅបាងកកទៅបានមាន UNHCR ហ្នឹងនៅបាងកកហើយការរត់ឆ្លងព្រំដែននេះទីមួយយើងអត់មានវីសាយើងគ្មានច្បាប់ទម្លាប់ជាជនអន្តោប្រវេសន៍ខុសច្បាប់ហើយពេលទៅដល់ទីក្រុងបាងកកទៅជួបគេហ្នឹងខាងក្រសួងខាងអង្គការសហជីពទទួលបន្ទុកជនរបស់ខ្លួនហ្នឹងគេសួររកក្រដាសស្នាមឯកសារថាម៉េចបានយើងពេលខ្លួនមកជាជនរងគ្រោះដោយសារគេតាមចាប់តាមអីចឹងយើងអត់មានភាកច្រើនហេតុអីពីព្រោះនៅប្រទេសវៀតណាមកាលណាគេមកចាប់យើងគឺមិនដែលមានតែការកោះហៅដែលថា court order ហ្នឹងឲ្យនគរបាលដូចសាររំដឹកហ្នឹងមកចាប់យើងឲ្យបង្ហាញក្រដាសស្នាមចូលមកចាប់ឆៅហ្មងឬមួយក៏ប្រឆោតយើងឲ្យទៅប្រជុំទៅអីចាប់ទៅទៅហើយចាប់ទៅជាប់គុកតើជាប់គុក4 5ឆ្នាំ10ឆ្នាំទាំងបានចេញមកទ្រាំខ្លួនខាងខ្លះស្លាប់ក្នុងគុកផងបានមានក្រដាសស្នាមមួយចេញពីគុកមកថាអ្នកនេះជាប់គុកប្រហែលឆ្នាំទូកំហុសអីក្រដាសស្នាមហ្នឹងយកទៅឲ្យអង្គការសហជីពនៅបាងកកបានគេថាអូយើងជន់ខ្លួនមិនប៉ុន្តែភាគច្រើនគេអត់មានអញ្ចឹងហើយនៅកកកុញពេញហ្នឹងដូច្នេះសូមឲ្យក្រសួងការបរទេសហ្នឹងមេត្តាសម្រួលទៅជាមួយអង្គការសហជីពសម្រាប់ដោះស្រាយនឹងហើយតាក់ទងនឹងរឿងហ្នឹងសូមឲ្យគេយកជន់ពីខ្លួនខ្មែរក្រមរស់នៅសាររំលឹកបានផងអ្នកនឹងគ្នាជាជន់ពីខ្លួនមែនទែនពួកសពថ្ងៃវេទនាខ្លាំងបើចាតើលោកនឹងធ្វើអ្វីទៀតបន្ទាប់ពីនេះចាយើងបានសូមឲ្យក្រសួងការបរទេសសាររំលឹកជាមួយទាំងពីរក្រសួងហ្នឹងស្នើសូមឲ្យជួយរៀបចំធ្វើកិច្ចប្រជុំសន្និសីទនៅទីក្រុង Washington DC នេះស្ដីពីរឿងបញ្ហាវិបត្តិនៃសិទ្ធិសេរីភាពក្នុងការប្រពៃពិធីបុណ្យសាសនានិងពិធីនឹងអ្វីពេលខ្ញុំមិនរាប់ទាំងប៉ុន្មានហើយស្ដីទាំងដែលមានការវិបត្តិហ្នឹងសូមឲ្យគេបើកប្រជុំហៅថា religious forum ជា hearing ហ្នឹងអាចនៅក្នុងវិមានព្រឹទ្ធសភាសហរដ្ឋអាមេរិកឬមួយក៏នៅទីកន្លែងណាមួយដែលសំគាល់ហើយអ្នកទទួលត្រូវក្រសួងការបរទេសហ្នឹងគេបានប្រាប់យើងថាគេនឹងជួយតំណាក់តំណងឲ្យទៅនេះប៉ុន្តែមិនមានសន្យាទេតែខាងរដ្ឋសភាសហរដ្ឋអាមេរិកផងឬមួយក្រសួងផ្សេងផ្សេងសូមឲ្យមានបានធ្វើឲ្យយើងពីរឿងប្រសងរឿងសេដ្ឋកិច្ចទាំងអស់នោះបាទចាអរគុណច្រើនលោកប្រាក់សេរីវុឌ្ឍចាដែលសាតែយើងពេលវេលាខ្លីចាយើងអស់ពេលទៅហើយចាសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះចាអរគុណលោកដែលបានផ្តល់ការសម្ភាសន៍ចាបាទអរគុណបាទ